វីដេអូនេះគឺមានសារៈសំខាន់ខ្លាំងជាពិសេសគឺសម្រាប់លោកគ្រូអ្នកគ្រូដែលគាត់ចង់យកទៅប្រើប្រាស់ជាពិសេសគឺសំដៅទៅលើការបង្កើតកម្រងសំណួរដើម្បីសម្រាប់ដាក់ឲ្យសិស្សប្រឡងបាទណាបាទអញ្ចឹងនៅក្នុងកម្មវិធីនេះគឺយើងប្រើប្រាស់កម្មវិធី Google Gemini បាទណាបាទអញ្ចឹងតោះយើងចូលទៅមើលទាំងអស់គ្នាពីរបៀបប្រើប្រាស់ Google Gemini ដើម្បីបង្កើតទៅជាកម្រងសំណួរបាទយើងបង្កើតកម្រងសំណួរជាពហុជ្រើសរើសបាទណាបាទអញ្ចឹងទី1យើងចូលទៅកាន់ Google មកបាទវាយពាក្យថា Google Gemini បាទណាបាទនេះដោយសារខ្ញុំធ្លាប់វាយហើយយើងចុចចូលតែម្ដងបាទអញ្ចឹងយើងចុចលើពាក្យថា Google Gemini អញ្ចឹងមកបាទដើម្បីបង្កើតកម្រងសំណួរបានគឺយើងត្រូវ upload ឯកសារបាទណាបាទឯកសារណាដែលយើងចង់ឲ្យ Google Gemini ហ្នឹងបង្កើតសំណួរបាទអញ្ចឹងដើម្បី upload បាននេះយើងចូលមកកាន់សញ្ញាបូកនេះបាទណាចូលមកកាន់សញ្ញាបូកនេះហើយយកពាក្យ upload file បាទនេះអញ្ចឹងយើងចុចយកពាក្យ upload file មកឧទាហរណ៍ថាខ្ញុំចង់បញ្ចូលនៅសៀវភៅសិក្សាភាសាខ្មែរថ្នាក់ទី10បាទនេះថ្នាក់ទី12បាទអញ្ចឹងយើងចុច upload ចូលចឹងមកបាទណាបាទអញ្ចឹងនៅពេលដែលយើង upload ឯកសារនឹងរួចបាទយើងត្រូវសរសេរ prompt បាទសរសេរការបង្គាប់បញ្ជាដើម្បីឲ្យ Google Gemini ហ្នឹងគាត់ធ្វើតាមអ្វីដែលយើងចង់បានបាទអញ្ចឹងយើងចាំបន្តិចមកបាទណាការដើរលឿនឬយឺតគឺអាស្រ័យទៅលើអ៊ីនធឺណិតរបស់បងប្អូនបាទអញ្ចឹងនេះយើង upload រួចហើយរួចហើយយើងចាប់ផ្ដើមសរសេរ prompt បាទដោយសារ prompt ខ្ញុំបានសរសេរទុកហើយអញ្ចឹងយើង copy ចូលតែម្ដងបាទណាអញ្ចឹងបើលោកគ្រូអ្នកគ្រូចង់បាន prompt ហ្នឹងចាំខ្ញុំតម្លាក់ឲ្យនៅក្នុង comment បាទនេះការសរសេរ prompt គឺយើងសរសេរបែបហ្នឹងមកបាទណាចូលបង្កើតសំណួរជ្រើសរើសចំនួន30បាទយើងដាក់ប្រមាណអាស្រ័យលើយើងទេបាទណាបាទនេះ30 40បាទរួចហើយផ្ដោតទៅលើឯកសារបាទនេះផ្ដោតទៅលើតែឯកសារដែលយើងបាន upload ហើយនឹងមានចម្លើយចំនួន4បាទណានឹងចម្លើយត្រឹមត្រូវចំនួន1បាទអញ្ចឹងអាចមានអឺចម្លើយជ្រើសរើសច្រើនលើសពី4ក៏បានដែរបាទ4 6ស្រេចលើយើងចង់ដាក់ទេនឹងចម្លើយត្រឹមត្រូវតែមួយបាទរួចហើយនេះយើង submit មកបាទណាបាទចឹងយើងនឹងរុញឲ្យ Google Gemini ហ្នឹងគាត់ចាប់ផ្ដើមបង្កើតកម្រងសំណួរឲ្យយើងបាទអញ្ចឹងយើងរងចាំបន្តិចគាត់ generate លឿនឬយឺតគឺអាស្រ័យទៅលើអ៊ីនធឺណិតរបស់បងប្អូនបាទអញ្ចឹងនៅពេលដែលបង្កើតបាននេះបាទណាបាទបង្កើតកម្រងសំណួរនេះចាប់ដើមបង្កើតហើយបាទ4 5បាទ6 7បាទយើងរងចាំបន្តិចទៅដើម្បីឲ្យ Gemini ហ្នឹងគាត់ generate សំណួរនិងផ្ដល់ចម្លើយឲ្យយើងបាទណាបាទឥឡូវបាន24 25សំណួរហើយឥឡូវនេះឥឡូវ Google Gemini ហ្នឹងបង្កើតសំណួរយើងបាន30ដែលអ្វីដែលយើងចង់បានហើយបាទណានឹងមានចម្លើយនេះបាទណាបាទមាន1 2 3 4ទៅពីព្រោះយើងប្រាប់ឲ្យ Google Gemini ហ្នឹងគាត់បង្កើតសំណួរចំនួន4ឲ្យយើងបាទបន្ទាប់ពីហ្នឹងយើងត្រូវ copy បាទណាបាទយើងត្រូវ copy សំណួរហ្នឹងបាទ copy សំណួរនេះដែលយើងបានបង្កើតនេះរួចហើយយើងដាក់ទៅលើ Gemini ម្ដងទៀតបាទណាបាទដាក់ចូលម្ដងទៀតមករួចហើយយើងនឹងសរសេរ prompt មួយទៀតបាទនេះដូចនេះដោយសារដូចខ្ញុំបានបញ្ជាក់ថាខ្ញុំសរសេរ prompt ទុកបាទណាបាទអញ្ចឹងយើងនឹងបញ្ជាក់ឲ្យ Google Gemini ហ្នឹងធ្វើអ្វីបន្ថែមទៀតនេះដូចជាខ្ញុំដាក់ថា please create Google script using the question given for using in Google Form បាទបាទនេះអឺចំពោះ prompt នេះអឺបងប្អូនអាចយកបានពីក្នុង comment បាទណាបាទអញ្ចឹងយើងតម្លាក់ទៅទៀតបាទណាដើម្បីឲ្យ Google ហ្នឹងគាត់បង្កើត script ឲ្យយើងបាទបង្កើត script ឲ្យយើងដើម្បីយើងយកទៅបង្កើតកម្រងសំណួរដែលកម្រងសំណួរនោះមានចម្លើយ4និងចម្លើយត្រឹមត្រូវមួយហើយជាលក្ខណៈ random បាទមានន័យថាកូនសិស្សគាត់អត់អាចចម្លងឬក៏ copy ចម្លើយនឹងយកទៅចែកគ្នាបានទេបាទពីព្រោះចម្លើយវានឹងចេញម្ដង A ម្ដង B ម្ដង C អីចឹងទៅបាទណាបាទគាត់អាចប្រាប់គ្នាបានលុះត្រាតែគាត់ចេះសំណួរនឹងពិតប្រាកដហើយនឹងដឹងចម្លើយនឹងពិតប្រាកដបាទណាបាទឥឡូវយើងបង្កើត script បានហើយបាទនេះ script ដែលយើងបង្កើតបាទនៅពេលដែលយើងបង្កើត script បានហើយយើងបាទនេះ script ដែលយើងបានបង្កើតទេបាទណាបាទឥឡូវយើង copy script ហ្នឹងបាទនេះ copy មកបាទនេះកន្លែងគេ copy បាទណាបាទ copy អញ្ចឹងមករួចហើយយើងត្រូវទៅបើកនៅ tab ថ្មីមួយបាទចុចបើកដូចខ្ញុំរួចមកបងប្អូនចូលទៅកាន់ Gmail បាទនេះ Gmail ណាបាទណាបាទចូលទៅកាន់ Gmail អញ្ចឹងមករួចហើយបងប្អូនចុចទៅលើអ្នកសញ្ញាត្រីត្រីនេះបាទណាបាទចុចលើសញ្ញាត្រីត្រីនេះរួចហើយបងប្អូនស្វែងរកពាក្យ Google Form បាទស្វែងរកពាក្យ Google Form នេះបាទណាបាទអញ្ចឹងយើងចុចលើពាក្យ Google Form មកបាទបន្ទាប់មកទៀតយើងត្រូវជ្រើសរើសយកផ្ទាំងក្រដាសមួយបាទណានេះផ្ទាំងមួយណាក៏បានដែរបាទឧទាហរណ៍ថាខ្ញុំយកផ្ទាំងមួយនេះបាទដើម្បីបង្កើតកម្រងសំណួរបាទនៅពេលដែលយើងបានផ្ទាំងនេះហើយបាទណាបាទនៅពេលដែលយើងបានផ្ទាំងនេះហើយបងប្អូនត្រូវចុចទៅលើសញ្ញាត្រី3នេះបាទណាបាទនេះសញ្ញាត្រី3នេះរួចហើយអ្នកយកពាក្យ app script បាទនេះយកពាក្យនេះមកបាទណាបាទយកពាក្យនេះមករួចហើយបងប្អូន paste script ដែលយើង copy មិញបាទណាបាទនេះ script ដែលយើង copy នេះបាទណាបាទដែលយើង copy នេះ រួចហើយយកមក paste នៅលើនេះមកប៉ុន្តែអ្វីដែលគេឲ្យនេះយើងលុបលុបចោលអស់ទៅបាទណាបាទរួចហើយយើងបញ្ចូល script ថ្មីបាទចូលអញ្ចឹងមកណាបាទរួចហើយនៅពេលដែលយើងបញ្ចូលរួចហើយនេះយើងមើលសញ្ញានេះបាទណាបាទនេះមើលសញ្ញានេះមើលតាមខ្ញុំនេះមកបាទណាដែលមានពាក្យថា save project to drive បាទនេះយើងចុចចឹងមកបាទរួចហើយរងចាំបន្តិចនៅពេលដែលរួចហើយបងប្អូនមើលបន្ទាប់មកទៀតគឺពាក្យថា run បាទនេះ run the selected function បាទនេះបងប្អូនចុចចឹងមកបាទណាបាទតបមកទៀតយកពាក្យ review permission បាទរួចហើយនេះចេញផ្ទាំងមកទៀតបងប្អូនយកពាក្យ continue បាទបាទបងប្អូនចាំតិចទៅនេះកំពុងតែដើរបាទណាបើជោគជ័យវានឹងបង្ហាញនៅលើនេះឥឡូវឃើញទេបាទកំពុងតែដាក់នេះទេកំពុងតែដំណើរការកំពុងតែ generate ឲ្យយើងបាទណានេះឥឡូវអ្វីដែលយើង generate បាន complete ហើយបាទណាបាទបានជោគជ័យហើយបាទបន្ទាប់ពីហ្នឹងយើងត្រូវទៅបើក tab ថ្មីមួយទៀតបាទណាបាទនេះចុចបើក tab ថ្មីមួយទៀតមកបាទហើយចូលទៅកាន់ Gmail របស់យើងដដែលបាទចូលទៅកាន់ Gmail របស់យើងដដែលរួចហើយនេះចុចលើសញ្ញាចុចចុចនេះដដែលបាទណាបាទចុចលើផ្នែកនឹងដដែលមករួចហើយបងប្អូនរកពាក្យនេះយកពាក្យ drive បាទណាបាទនេះបាទចុចពាក្យ drive ចឹងមករួចហើយនេះបាទអ្វីកម្រងសំណួរដែលយើងបានបង្កើតមិញនេះបាទណាបាទនេះបានបង្កើតមិញឥឡូវវានៅលើកន្លែង drive ហ្នឹងនេះបាទណាអញ្ចឹងសំណួរមានទាំងអស់ចំនួន30សំណួរបាទណាបាទហើយនឹងមានចម្លើយ4ប៉ុន្តែនៅក្នុងទម្រង់បែបនេះចម្លើយមិនទាន់ random ទេបាទណាវានៅឈរផ្នែកដដែលប៉ុន្តែដើម្បីបងប្អូនបង្កើតឲ្យវា random ដើម្បីកុំឲ្យសិស្សនឹងចម្លងគ្នាឬក៏ប្រាប់ចម្លើយឲ្យគ្នាហ្នឹងបងប្អូនចូលមកកាន់ពាក្យ setting នេះបាទចូលមកកាន់ពាក្យ setting ឬហើយបងបងប្អូន scroll មកក្រោមបាទ scroll មកក្រោមមករកពាក្យថានេះ presentation បាទនេះយកពាក្យ presentation រួចមកបងប្អូនមើលពាក្យ shuffle question order នេះបាទណាបាទរួចហើយបងប្អូនបើកវាមកបាទណាបាទបើកអញ្ចឹងមកអញ្ចឹងចម្លើយដែលយើងផ្ដល់ឲ្យហ្នឹងវានឹង random បាទពីសិស្សម្នាក់ទៅសិស្សម្នាក់គឺចម្លើយអត់ដូចគ្នាទេបាទណាបាទអញ្ចឹងប៉ុណ្ណឹងហើយបងប្អូនអាចចម្លងឬក៏អឺផ្ញើឯកសារដែលបងប្អូនបង្កើតហ្នឹងចូលទៅក្នុងក្រុមទៅដើម្បីឲ្យសិស្សគាត់ប្រឡងបាទណាគាត់ធ្វើការប្រឡងអញ្ចឹងសិស្សម្នាក់គាត់មានចម្លើយផ្សេងនេះបាទយើងអាច copy បាទ copy ឯកសារហ្នឹងទៅបាទណាបាទរៀងយកត្រង់នេះមកឲ្យខ្លីរួចហើយ copy បែបហ្នឹងហើយបងប្អូនផ្ញើទៅកាន់ក្រុមទៅក្រុម Telegram ឬក៏ក្រុមណាមួយអញ្ចឹងទៅណាបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងសូមអរគុណ។